សាមណេនបੰដិតសាមណេនបੰដិតតែដើមនឹងលោកជាបុត្ររបស់ត្រកូលសេដ្ឋីមួយនៅថ្ងៃដែលលោកមកកើតនៅផ្ទៃរបស់មាតាធ្វើឲ្យមនុស្សដែលមិនឆ្លាតនិយាយមិនដឹងរឿងនៅក្នុងផ្ទះរបស់សាមណេនឲ្យត្រឡប់មកកើតជាមនុស្សឆ្លាតនិយាយគ្នាដឹងរឿងឪពុកមាតាក៏បានដាក់ឈ្មោះឲ្យក្មេងតូចថា បានដឹកដោយសារឪពុកម្ដាយស្រឡាញ់ការធ្វើបន់តើបានក្រាបនិមົນព្រះសង្ឃឲ្យមកឆានចុងហាន់នៅផ្ទះធ្វើឲ្យក្មេងតូចបានមានឱកាសក្រាបថ្វាយបង្គំបានប្រកែងចុងហាន់ព្រះសង្ឃឲ្យបានឃើញកិរិយាមេយាដល់គួរឲ្យជ្រះថ្លាដោយហេតុនេះឯង ធ្វើឲ្យក្មេងតូចបੰដិតមានអារម្មណ៍ចង់បួសខ្លះនៅពេលដែលអាយុបាន7ឆ្នាំគេក៏បានសុំអនុញ្ញាតមកដ ਾਇ ថាកូនចង់បួសម្ដាយក៏បាននិយាយថាបានតើកូនតាំងតើថ្ងៃដែលកូនមកកើតម៉ែបានតាំងចិត្តទុកឲ្យថា នឹងឲ្យកូនបួសតាមបំណងប្រាថ្នានៅព្រឹកឡើងម្ដាយរបស់បណ្ឌិតបាននិមົນព្រះសារិទ្ធបុទ្ធេរៈមកឆានចងហាន់នៅផ្ទះហើយបានជម្រាបឲ្យលោកដឹងថាកូនប្រុសរបស់ខ្លួនចង់បួសជាសាមណេនព្រះធេរៈក៏សាលឡើងសួរចិត្តខ្មែងតូចបណ្ឌិតថាការបួសនឹងគឺជារឿងដែលធ្វើបានយ៉ាប់នោះនៅដោយការលម្បា ត្រូវដេកម្នាក់ឯងឆាន់មួយពេលហើយធ្វើបានឬខាងក្មេងតូចបណ្ឌិតបានបើកទ្រូងលើកដៃសំពះនយាយជាមួយព្រះធេរៈដោយភាពច្បាស់ចិត្តថាខ្ញុំនឹងធ្វើតាមអាវ៉ាតរបស់លោកគ្រូគ្រប់យ៉ាងបាទនៅពេលដែលបណ្ឌិតប្រកាសចិត្តដូច្នេះហើយព្រះសារៃបុត្របានសម្រេចចិត្តឲ្យបណ្ឌិតបួស ចាប់តាំងពីថ្ងៃបੰដាជាហើយសាមណេនបੰដិតបានតាំងចិត្តຝឹកខ្លួនតាំងខ្លួននៅក្នុងឱវាទរបស់ព្រះឧបជាយនៅពេលដែលបួសដល់ថ្ងៃទី8តែប៉ុណ្ណោះព្រះឧបជាយក៏បាននាំសាមណេតចេញទៅបੰដ។សាមណេតដើរបੰដាតាមព្រះឧបជាយការបੰដាលើកនេះជាការបੰដាលើកដំបូងរបស់សាមណេត ព្រះហតតសាមណេបានមកឃើញអណ្ដូងមួយតើបសួរព្រះឧបជាយថានឹងជាអ្វីទៅបាទព្រះធេរៈបានឆ្លើយថាគេហៅថាអណ្ដូងសាមណេនសាមណេនបានសួរតថាអណ្ដូងនេះគេទុកសម្រាប់ធ្វើអ្វីទៅបាទព្រះធេរៈបានឆ្លើយថាគេខួងឲ្យទឹកហូរទៅតាមអណ្ដូងនេះហើយឲ្យហូរចូលទៅក្នុងស្រែ នៅពេលដែលបានស្ដាប់ដូច្នេះហើយសាមណេនក៏បានមកគិតចំពោះខ្លួនឯងថាមនុស្សយើងមានចិត្តទើបអាចចលនាទៅណាមកណាបានទឹកនេះក៏មានចលនាតើទឹកនេះមានចិត្តឬទេសាមណេនបានសួរព្រះធេរៈថាចុះទឹកមានចិត្តឬទេបាទព្រះធេរៈបានឆ្លើយថាទឹកมันមានចិត្តនោះទេសាមណេន សាមណិិនក៏កោតគំនិតឡើងមកថាមនុស្សទាំងឡាយគួងដឹកដាក់គ្មានចិត្តឲ្យហូរទៅកន្លែងដែលខ្លួនត្រូវការហើយធ្វើការឲ្យធ្វើការឲ្យផ្សេងផ្សេងបានចោះមិនដឹកឡើយមនុស្សយើងមានចិត្តវិញ្ញាណទៅមិនឲ្យបង្ខំគ្រប់គ្រងចិត្តរបស់ខ្លួនបាននៅពេលដែលសាមណិិនគិតបានដូច្នេះហើយក៏បានដើរតទៅមុខទៀតប្រហូតបានឃើញពួកជាងធ្វើព្រួយ បានយកព្រួយដុតភ្លើងហើយសម្លឹងមើលដោយកន្តុយភ្នែកហើយពត់ឲ្យត្រង់សាមណេនក៏បានសួរព្រះធេរៈទាថាព្រះគុណជាម្ចាស់អ្នកទាំងអស់នឹងជាអ្នកណាបានព្រះធេរៈបានឆ្លើយថាជនទាំងអស់នឹងគឺជាជាងធ្វើព្រួយគេកំពុងយកព្រួយរោលភ្លើងហើយពត់ឲ្យត្រង់សាមណេនសាមណេនក៏កើតគំនិតឡើងមក ព្រួយន <sharp <sharp េះក៏ផ្លែកដំបងនៅមូលខ្វងតែក្រាន់តែនៅទៅរោផ្លើងសោះក៏អាចធ្វើឲ្យត្រង់បានឲ្យព្រួយមានចិត្តទេគិតដូចនេះហើយក៏បានសួរព្រះធេរៈថាព្រះគុណជាម្ចាស់ព្រួយទាំងអស់នេះមានចិត្តឬទេគុណជាម្ចាស់ព្រះធេរៈបានឆ្លើយថាព្រួយទាំងអស់នេះគ្មានចិត្តនោះទេសាមណេ តាមម្នេនជាក្មេងដែលឆ្លះវៃបានគិតថាបើមនុស្សទាំងឡាយកាន់ប្រួញដែរគ្មានចិត្តឡើយនាំមករោភ្លើងក៏បាត់ឲ្យត្រង់បានហើយចាំមនុស្សយើងមានចិត្តហេតុឲ្យវិញមិនអាចគ្រប់គ្រងចិត្តខ្លួនបានឲ្យនៅក្នុងអំណាចឲ្យប្រព្រឹត្តប្រតិបត្តិធัวបានទៅគិតបានដូចនេះហើយ សាមណេនក៏បានតែដើរតាមព្រះឧបជាយតរទៅទៀតបន្តមកសាមណេនក៏បានឃើញមនុស្សកំពុងឈូសឆើធ្វើកងរទេះជនទាំងនោះគឺជាអ្នកណាបាទព្រះធេរៈឆ្លើយថាជនទាំងនោះគេហៅថាជាងឈូសឆើសាមណេនសាមណេនក៏បានសួរបន្តថាឱ្យពួកគេកំពុងធ្វើអ្វីដែរគន់មកចា ព្រះថេរៈឆ្លើយថាគេកំពុងឈូសឆើហើយដំបានចូលគ្នាធ្វើជាកងរតេសាមណេនសាមណេបានកិត្តថាឈើទាំងអស់នេះគេបានយកមកធ្វើកងតរជាមួយរតេប្រដាក់ជន្ទូនទៅណាមកណាក៏បានហើយឈើនៅមានចិត្តទេសង្ស័យហើយក៏បានសួរព្រះឧបជ័យថាគុណម្ចាស់ ធ <ider's> MM ើទ <ind Aubain> ា <mówi> ំងអស់នេះមានចិត្តទេបានព្រះធេរៈមិនបានធន់ឡើយសូមបិយតែបន្តិចនៅធ្វើទួតនាទីឆ្លាយដោយចិត្តមេតាថាសាមណេនអើយធើទាំងអស់នេះក៏មិនមានចិត្តដូចគ្នាសាមណេនសាមណេនបានកើតកំណត់ច្បាស់លាស់ឡានថាមនុស្សទាំងឡាយបាននាំធើដែរគ្មានចិត្តឡើយមកធ្វើជាកងរុតិ ប <Sess> ្រដឹកចន្ទជួនរបស់ទៅណាមកណាក៏បានចោអ வை មនុស្សដែលមានចិត្តມັນអាចគ្រប់គ្រងចិត្តឲ្យបំពេញសមមណធောបានទៅកើតដូច្នេះហើយក៏កើតគំនិតឡើងមកថាយើងមិនគួរដើរតាមព្រះធេរៈទៅមិនបានយើងគួរត្រឡប់ទៅវត្តដើម្បីបំពេញសមមណធောបានហើយ នៅពេលដែលបានឃើញហេតុការដែលជាគម្រូទាំងឡាយហើយសាមណេនបានសុំអនុញ្ញាតត្រឡប់ទៅវត្តដើម្បីទៅអង្គុយសមាធិបន្តហើយសុំអង្វរឲ្យព្រះឧបជាទីទៅបិណ្ឌបាតនាំអាហារមកដើម្បីខ្លួនផងខាងព្រះធេរៈក៏បានកោតកំណត់ឡើយថាសាមណេនតូចនេះទើបនឹងបួសស ហើយរអ្វីក៏មកលាយជាមួយយើងដូចនេះតែលោកបាយជាមានចិត្តមេត្តាហើយក៏បាននិយាយថាបានតើសាមណេនសូមឲ្យអ្នកហុចបាទមកឲ្យយើងនៅពេលដែលព្រះធេរៈទូលទួរបាទមកឲ្យហើយសាមណេនក៏ប្រញាប់ដើរត្រឡប់ទៅវិហារបើកទ្វារចូលទៅក្នុងគាត់ហើយអង្គុយសមាធិនៅក្នុងគាត់ដល់ចិត្តស្ងប់ស្ងាត់ ក្នុងពេលដែលសាមណេរកំពុងអគុយសមាធិនៅកន្លែងប្រធាបរបស់សកៈទេវរាជអ្នករាជាទេវរាជាលើឋានសុវចនតាវតនសាកោតក្តៅដោយសារអនុភាពបណ្ឌរបស់សាមណេរសកៈទេវរាជក៏បានត្រួតមើលដល់ភ្នែកទៅទ្រង់បានឃើញហេតុការទាំងអោះទ្រង់បានគិតថា យើងឯងគួរទៅកន្លែងនឹងដើម្បីធ្វើការខំក្រងដល់សាមណេននៅពេលដែលកើតបានដូច្នោះហើយព្រះអង្គក៏បានហៅមហារាជទាំង4មកហើយត្រាស់ថាពួកអ្នកទាំង4ចូលទៅដេញពួកចារដែលហើររំខាននៅក្នុងព្រៃជិតវិហឲ្យគេចទៅហើយចូលធ្វើការការពារជុំវិញសាមណេនផង លើពេលដែលបញ្ជាមហារាជទាំង4ហើយក៏បានហៅច័ន្ទទេពបុត្រហើយនឹងសុរិយាទេពបុត្រហើយត្រាស់ថាច័ន្ទទេពបុត្រលោកចូលទៅបញ្ឆប់ព្រះច័ន្ទຕົកសិនហើយក៏បានបញ្ជាសុរិយាទេពបុត្រថាសុរិយាទេពបុត្រសូមឲ្យលោកបញ្ឆប់ព្រះអាទិត្យຕົកសិនចော့ ច <lad> ំណាយព <listed> <as> ្រះអានក៏បានទៅប្រឋាប់ឈោការភាសាមណេននៅមុខកត់របស់សាមណេននៅក្នុងវិហិយានឹងទោះបីតែសម្លេងស្រឹកឈើស្ងួតធ្លាក់មកក៏មិនមានសម្លេងដែរចិត្តរបស់សាមណេនបានតាំងចិត្តយ៉ាងច្បាស់លាស់ជាអារម្មណ៍តែមួយសាមណេនក៏បានលើធွာខាងក្នុងទៅរួយរួយមិនយូក៏បានសម្រេចធွာតាមលំដាប់ entra lab teu វិញហើយលោកក៏បានដາបណ្បាទៅផ្ទះរបស់ញោមអុមថានៅថ្ងៃនឹងឯងអ្នកនៅក្នុងត្រកូលបានត្រីមកច្រើនកាលអង្គយចាំកាមកដល់របស់ព្រះធេរៈនៅពេលដែលត្រកូលនឹងឃើញព្រះធេរៈកំពុងដើរមកដល់ក៏បាននិមนต์លោកចូលទៅក្នុងផ្ទះប្រក ேன் ចុងហានព្រមតាំងមានត្រី នៅពេលដែលព្រះធេរៈចានចុងហានរត់រហើយគេក៏បាននាំយកបាតរបស់ព្រះធេរៈមកលាងឲ្យស្អាតហើយក៏បាននាំអាហារដែលធ្វើដោយត្រីដាក់ក្នុងបាតឡើងពេញបាតប្រគល់ឲ្យព្រះធេរៈព្រះធេរៈតាំងចិត្តនាំអាហារនេះត្រឡប់ទៅឲ្យសាមណេរចានហើយលោកក៏បានប្រញាប់ត្រឡប់ទៅវិហារភ្លាមនៅថ្ងៃនឹងសូមបីតែព្រះពុទ្ធអង្គ នៅពេលដែលសោចចន្ទហានរុយរលហើយទรงឃើញថាសាមណេនកំពុងសម្ rais ធွာជាព្រះអរហន្តតែព្រះសារីបត្ត៍ដែលជាព្រះឧបជាយកំពុងប្រញាប់នាំចន្ទហានមកឲ្យសាមណេនព្រះធេរៈអាចធួរឲ្យសាមណេនមិនឲ្យសម្ rais ធွာបាននៅពេលដែលព្រះអង្គទ្រង់សំឡឹងឃើញដូច្នេះហើយទើបយើងទៅគង់ចូលចាំព្រះសារីបត្ត៍នៅក្លោងទ្វារ នៅពេលដែលព្រះសារីបុត្រមកដល់ព្រះពុទ្ធអង្គទ្រង់ត្រាស់សន្ទនាជាការចាំពេលវេលាចាំដល់សាមណេរដែលអង្គុយក្នុងកត់បានសម្เร็จធောសិននៅពេលដែលសាមណេរបានសម្เร็จធောជាព្រះអរហន្តហើយព្រះពុទ្ធអង្គដឹងដោយញាណទើបអនុញ្ញាតឲ្យព្រះសារីបុត្រ នាំអាហារទៅឲ្យសាមណេនឆាន់នៅពេលដែលព្រះធេរៈទៅដល់កុតហើយក៏បានគោះទ្វារសាមណេនបានលឺសំឡេងគោះទ្វារហើយក៏បានក្រោកមកទៅទទួលបាននាំបាយទៅទុកនៅកន្លែងដែលសាមគួហើយក៏បានយកផ្លិតស្រឹកធ្នោតមកបោះឲ្យព្រះធេរៈព្រះធេរៈបានប្រាប់សាមណេនដល់គំនិតមេត្តាថាសាមណេនសូមឲ្យអ្នកទៅឆាន់សន្តោ ព្រោះពេលនេះក៏ចិត្តហោះពេលហើយសាមណេនទៅដាក់ផ្លិតចោលហើយទៅអង្គុយឆានចុងហានតាមម្នាក់ឯងឆ្អែតទាំងកាយព្រោះអាហារឆ្អែតទាំងចិត្តព្រោះបានសម្រេចធម៌នៅពេលដែលឆានរួចរាល់ហើយក៏បានយកបាតទៅលាងសម្អាតនៅពេលដែលសាមណេនលាងបាតហើយនឹងឯងច័ន្ទទេវបុត្រក៏បានប្រលេងឌួងច័ន្ទចំណាយសូរិយាទេ កបបានប្រលែងព្រះអតិថិដ្ឋឲ្យធ្វើទូនេទីដូចដើមមហារាជទាំង4ដែលធ្វើការខំក្រោលនៅបរិវេណជុំវិញក៏បានឈប់ការការងារព្រះអង្ិនក៏មិនឈប់ការការងារនៅមុខទ្វារហើយត្រឡប់ទៅប្រាសាទនៅឋានសួគ៌នៅពេលនឹងឯង ព្រះអតេតក៏បានដោះទៅរុស្ស៊ីលខ្លាយទៅជាទៅថ្ងៃភ្លៀមភិក្ខុទាំងឡាយឃើញហេតុការណ៍នេះហើយស្ដំគ្នាបោតថាហេតុអ្វីថ្ងៃនេះទៅរុស្ស៊ីយូមានៃតែពេលនេះពេលវេលាបាយជាដោះទៅជាទៅថ្ងៃភ្លៀមសាមណេរទៅតាមនឹងឆានហើយច្បាស់ជាមានអ្វីកើតឡើងជាមិនខានព្រះសម្មាសម្ពុទ្ធបានដឹងរឿងទាំងអស់ហើយ ออกาะบ้านตราปรับเรือราบร้อนพระพิโคซองอ่อนอ่อนซองใสพระพิโคต่งออบบ้านสลับหายกาะอ้อ,อจารในอนุเพียรบอสามเนมหายบ้านอานุโมตเียในการสำรัดทอรบอสามเนม